ពីពាន់រៀលនិងកវលមួយសោះបាទធ្វើឲ្យបារម្ភម្នាក់បានយកកណ្ដៀវតាអាកនឹងចាក់ជាច្រើនទៅលើស្ត្រីវ័យចំណាស់ម្នាក់ដែលគាត់កំពុងតែការឆ្លូតកញ្ច្រាំងនៅឯស្រែបាទបារម្ភម្នាក់បានប្រើកណ្ដៀវធ្វើសកម្មភាពអាកនឹងចាក់ទៅលើស្ត្រីម្នាក់ដើម្បីប្លន់យកលុយត្រឹមតែ2000រៀលទេហើយនឹងក្រវលមួយចំហៀងសកម្មភាពប្លន់នេះបានកើតឡើងនៅថ្ងៃម្សិលមិញនៅភូមិត្រពាំងសាលាសង្កាត់រកាក្រៅក្រុងដូនកែវបាទនៅរឿ
ជាភេទប្រុសអាយុ22ឆ្នាំរស់នៅភូមិកាត់ហែតបានធ្វើសកម្មភាពប្លន់លើស្ត្រីឈ្មោះជាអឿនអាយុ 51ឆ្នាំរស់នៅភូមិឃុំជាមួយគ្នាដោយជនសង្ស័យបានយកកណ្ដៀវអាកតទៅលើស្ត្រីរងគ្រោះនឹងចាក់ជាច្រើនកណ្ដៀវរួចយកលុយ 2000 រៀលនិងក្រវិលមួយចំហៀងរត់គេចប៉ុន្តែគេចមិនរួចទេដោយសារតែកម្លាំងនគរបាលបានដេញចាប់បានភ្លាមៗតែម្ដងស្ត្រីកាត់ហែតស្ត្រីរងគ្រោះបានដឹងថានៅពេលកាត់ហែតគាត់កំពុងតែច្រូតកញ្ច
ចាំសូមអរគុណលោកសុផុនដែលបានជួយរៀបរាប់ពីព័ត៌មានទាំងនេះ